រកស៊ីកុំប្រកួតតម្លៃថោកកុំព្យាយាមធ្វើអាជីវកម្មជាមួយមនុស្សគ្រប់គ្នាមិនមែនអ្នកណាអ្នកណាសុទ្ធតែជាអតិថិជនរបស់យើងទេរកស៊ីកុំប្រកួតតម្លៃថោកព្រោះប្រកួតយូរៗទៅគុណភាពនឹងធ្លាក់ចុះធ្វើអាជីវកម្មគួរផ្ដោតលើគុណភាពព្រោះធ្វើយូរៗទៅនឹងទទួលបានកេរ្តិ៍ឈ្មោះល្អសុខចិត្តលក់មិនដាច់ក៏មិនសុខចិត្តលក់ទំនុកចិត្តដែរទោះតម្លៃខ្ពស់អាចធ្វើឲ្យបាត់បង់អតិថិជនមួយចំនួនក៏ដោយប៉ុន្តែផលិតផលមានគុណភាពល្អនឹងទាក់ទាញមនុស្សបានកាន់តែច្រើនឡើងច្រើនឡើងម៉ាកល្បីលក់ឲ្យអ្នកយកចិត្តទុកដាក់លើគុណភាព ម៉ាកថោកលក់ឲ្យអ្នកគ្រាន់តែប្រើប្រាស់ធម្មតារបស់ក្លែងក្លាយលក់ឲ្យអ្នកលោភលន់រកតម្លៃថោកគុណភាពដែលអ្នកធ្វើបែបណានឹងទាក់ទាញប្រភេទអតិថិជនបែបនោះដែររបស់ល្អមានតែអ្នកចេះដឹងទេទើបមកទិញរក្សាគុណភាពបន្តិចម្ដងបន្តិចម្ដងទីបំផុតអ្នកនឹងជួបមនុស្សដែលទទួលស្គាល់តម្លៃរបស់អ្នកផលិតផលលក់បានមិនបានមិនមែនដោយសារតម្លៃថោកនោះទេគឺដោយសារទំនុកចិត្តទំនាក់ទំនងយូរអង្វែងពឹងលើទំនុកចិត្តធ្វើឲ្យអតិថិជនត្រឡប់មកទិញម្ដងហើយម្ដងទៀតនេះទើបជាអាជីវកម្មដ៏វៃឆ្លាតពិតប្រាកដ។ អញ្ចឹងមិនថាបងប្អូនទាំងអស់គ្នាផ្ទះបងប្អូនទាំងអស់គ្នាមានគ្រាហើយក្តីមិនទាន់មានគ្រាហើយក្តីគឺយើងមានវិធីសាស្ត្រនៅក្នុងការកម្ចាត់ហើយនឹងការពារកុំឲ្យគ្រាវាមកបំផ្លាញគ្រឿងសង្ហារឹមតុកទូរបស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមិនចង់ឲ្យមានបញ្ហាគ្រានៅក្នុងគេហដ្ឋានទេសូមទាក់ទងមកកាន់ page ផ្លូវការរបស់យើងឬក៏លេខទូរស័ព្ទនៅក្នុងវីដេអូនេះបាន012 96 6កូដ7កូដបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនទាំងអស់គ្នាជំរាបលា។